លោក Donald Trump ព្រមានថា COVID-19 នឹងកាន់តែអាក្រក់ខ្លាំងឡើងខណៈសហរដ្ឋអាមេរិកមានអ្នកស្លាប់ 1,000 នាក់ជាលើកដំបូងក្នុងមួយថ្ងៃប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump បានព្រមាននៅថ្ងៃអង្គារនេះថាវិបត្តិបញ្ហាវីរុសកូវីដ-19នឹងកាន់តែអាក្រក់ខ្លាំងឡើងនៅក្នុងសហរដ្ឋអាមេរិកមុនពេលដែលសភាពការបានប្រសើរឡើងវិញនេះបើតាមសារព័ត៌មាន CNA ចុះនៅថ្ងៃទី22ខែកក្កដាឆ្នាំ2020នេះស្របពេលជាមួយគ្នានោះដែរក្រៅពីប្រកាសគាំទ្រការពាក់ម៉ាស់មុខដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 ប្រធានាធិបតីរូបនេះក៏បានណែនាំកុំឲ្យមនុស្សវ័យក្មេងៗទៅរាំងកសាលដែលមានមនុស្សច្រើនច្រើនដែលងាយនឹងឆ្លងវីរុសដ៏កាចសាហាវមួយនេះសូមបញ្ជាក់ផងដែរថានៅថ្ងៃអង្គារសប្តាហ៍នេះសហរដ្ឋអាមេរិកបានរាយការណ៍អំពីចំនួនអ្នកស្លាប់ដោយសារជំងឺ COVID-19 រហូតដល់ 1,000 នាក់ដែលនេះជាតួលេខខ្ពស់បំផុតបើប្រៀបធៀបទៅនឹងការស្លាប់ប្រចាំថ្ងៃតាំងពីដើមខែមិថុនាកន្លងទៅនេះ។